ទរទស្សនិកជនជាទីគោរពសូមបន្តមកចាប់រំជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងតារាកំប្លែងនីពមីដែលវិវត្តខ្លួនទៅជាតារាចម្រៀងនិងអ្នកជំនួញនោះថ្មីថ្មីនេះបានបង្ហើសំនៀងនៅក្នុងបទចម្រៀងមួយក្រោមចំណងជើងថាខ្លាចកូវីដសំសងស្ថាបៃខណៈបទចម្រៀងមួយនេះគឺបានបង្កប់នៅអត្ថន័យចូលរួមចែករំលែកនៅសាទៅកាន់មហាជនពីការការពារខ្លួនពីជំងឺឆ្លង COVID-19ស្របពេលដែលប្រទេសកម្ពុជាកំពុងតែមានការឆ្លងជំងឺ COVID-19 ជាសហគមន៍លើកដំបូងនិងដើម្បីចូលរួមចំណែកផ្សព្វផ្សាយសារទៅកាន់មហាជនក្នុងការការពារខ្លួនបន្ថែមដើម្បីទប់ស្កាត់ការឆ្លង COVID-19 នោះតារាកំប្លែងដែលវិវត្តខ្លួនទៅជាតារាចម្រៀងនិងអ្នកជំនួញគឺនីពមីបានបង្ហើសំនៀងក្នុងបទ Cover មួយបទក្រោមចំណងជើងថាខ្លាចកូវីដសំសងសាបែកបានបង្កប់អត្ថន័យដាស់តឿនស្មារតីមហាជនឲ្យប្រយ័ត្ននឹងការពារខ្លួនពីជំងឺ COVID-19 បទចម្រៀងដែលមានចំណងជើងថាខ្លាចកូវីដសំសងសាបែកត្រូវបានមហាជនសរសើរថាពិតជាមានអត្ថន័យល្អយ៉ាងខ្លាំងក្នុងកលៈទេសៈនៃការរីករាលដាលនៃជំងឺ COVID-19 នេះព្រោះវាបានបង្កប់នូវខ្លឹមសារដាស់តឿនដល់មហាជនទាំងឡាយកុំឲ្យមានការជួបជុំគ្នាដើម្បីជៀសវាងពីជំងឺឆ្លង COVID-19 ចម្រៀងមួយនេះព្រះបានតែនឹងសារមួយចូលរួមផ្សព្វផ្សាយបន្ថែមពីផលប៉ះពាល់នៃការប្រមូលផ្ដុំគ្នាមិនថាមនុស្សតិចឬច្រើនក្តីដែលជាផ្នែកមួយនៃការចូលរួមឲ្យប្រជាពលរដ្ឋយល់ដឹងពីការការពារខ្លួនបន្ថែមពីអ្វីដែលក្រសួងសុខាភិបាលបានព្យាយាមផ្សព្វផ្សាយអមជាមួយនឹងបទចម្រៀងដាស់តឿនស្មារតីដល់បងប្អូនឲ្យប្រយ័ត្នប្រយែងនឹងការពារខ្លួនពីជំងឺរាតត្បាត COVID-19 នេះតារាកំប្លែងនីពមីបានសរសេរថាផ្ញើជូនទៅសង្សាបើនិយាយមិនចេះស្ដាប់គ្នាសំបែកគ្នាត្រឹមនឹងចុះបាត់ខ្លាចកូវីដសំសងសាបែកច្រៀងថតលេងកំដរអារម្មណ៍បងប្អូនដែលនៅផ្ទះមិនចេញទៅណាដើម្បីជួយទប់ស្កាត់ការឆ្លងជំងឺ COVID-19